នារីដ៏ស្រស់ស្អាតម្នាក់នេះបានបោកកម្មករចំណាក់ស្រុកម្នាក់អាយុ25ឆ្នាំធ្វើការនៅប្រទេសថៃរយៈពេល2ឆ្នាំកុហកគាត់ថានៅលាវតាមពិតខ្លួនមានប្តីមានកូន2នាក់ទៀតហើយបរោះដែលធ្វើការនៅប្រទេសថៃហ្នឹងផ្ញើលុយឲ្យរយៈពេល2ឆ្នាំក្រោយមកបានដឹងការពិតពេលដែលដឹងការពិតហើយហ្នឹងធ្វើដំណើរពីប្រទេសថៃមកគោលម្ដងតែមួយគត់គឺបន្លៃជីវិតនាងតែម្ដងស្រស់ស្អាតមែនទែនបងប្អូនអរគ្នាខ្ញុំមិនឆ្ងល់ទេហេតុអីបានជាបរោះឈ្មោះលឹមគីណៃតអាយុ25ឆ្នាំគាត់ចាញ់បោករីម្នាក់នេះខ្ញុំជឿជាក់ថាមនុស្សយ៉ាងតិចណាបើដាក់មនុស្សប្រុស100នាក់50ប្រាក់50នាក់ 50% ទៅចាញ់បោកគាត់គាត់ស្អាតក្មេងហើយមិនដឹងប្រើមិនដឹងនិយាយស្ដីយ៉ាងម៉េចប្រើសារយ៉ាងម៉េចទុនភ្លុនយ៉ាងម៉េចបានជាចាញ់បោកស្រឡាញ់ដល់ឆ្នាក់ហ្នឹងស្រឡាញ់លោដល់ផ្ញើលុយទាំងអស់មកមិនលុយមិនដឹងលុយប្រមាណទេផ្ញើលុយជារៀងរាល់ខែរយៈពេល2ឆ្នាំមកនាងមកសោកស្ដាយមែនទែនហើយតាមកាមេរ៉ាសវត្ថិភាពដែលគេថតយកបានហ្នឹងថាដូចជាក្រោយពីបរោះនោះបានដឹងហើយហ្នឹងនៅតែនិយាយគ្នានៅតែតាក់ទងគ្នាទៀតបានជាបរោះហ្នឹងស្គាល់ដល់ផ្ទះព្រោះកាមេរ៉ាសវត្ថិភាពដែលគេស្ដាប់បានហ្នឹងមុននឹងបរោះចាក់សម្លាប់នាងហ្នឹងនាងបានប្រាប់ទៅបរោះថាមកធ្វើអីឲ្យចាំនៅខាងក្រៅឬក៏ចាំនៅវត្តអញ្ចឹងមានហាក់ដូចជាចង់ណាត់គ្នាជួបនៅក្រៅនៅវត្តនៅអីនេះទៀតហើយក៏ឆោតមកបោកលួចគេបានហើយនឹងមិនទៅប្រាប់កន្លែងគេទៅអីហើយប្រុសនោះស្រឡាញ់ស្រឡាញ់មែនទែនរហូតដល់ស្លាប់ខ្លួនឯងរហូតដល់អ្នកចិត្តខាងឃើញយកដុំថ្មគប់ចង់អន្តរាគមគាត់ព្រមណាគឺចាក់នាងតស្លាប់ហើយដោះកៅអៅចាក់ខ្លួនឯងសម្រាប់ខ្លួនឯងអាកោខ្លួនឯងឥឡូវកំពុងតែមានរបួសធ្ងន់នៅកំពុងសម្រាប់ព្យាបាលនៅប៉េរូស៊ីគុំជាថាគាត់មានឈ្មោះលឹមគីណៃតអាយុ25ឆ្នាំមានទីលំនៅនៅភូមិព្រៃជីកឃុំទន្លេបិទស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបាទអញ្ចឹងស្នេហាតាមអ៊ីនធឺណិតនឹងពិបាកណាស់បងប្អូនអរគ្នាឃើញតែសម្រស់គ្នាយើងស្រឡាញ់ផ្លែតតែចិត្តគំនិតគេយ៉ាងម៉េចគ្រួសារគេយ៉ាងម៉េចប្រវត្តិគេយ៉ាងម៉េចយើងស្ើបអត់ដឹងណាហើយបើដូចខ្ញុំនិយាយកាលលើអញ្ចឹងមនុស្សហើយជាអតិថិជនក៏ 50% ដែរសម្រាប់បែបនេះស្អាតបែបនេះក្មេងបែបនេះណាជឿថាមានប្តីមានកូនដល់2បាទឥឡូវបាត់បង់ជីវិតបាត់ហើយបាទចុកស្ដាយមែនទេហើយអញ្ចឹងជាមេរៀនដល់បងប្អូនប្រុសប្រុសកុំផ្ញើលុយឲ្យគេស្រឡាញ់ណាស់ដល់កុំផ្ញើកុំតន់ផ្ញើលុយឲ្យគេ